Ivan Millet ឬក៏គេហៅគាត់ថា backpacker killer គាត់គឺជា serial killer ជនជាតិអូស្ត្រាលីម្នាក់ដែលគាត់សម្លាប់មនុស្សអំ7នាក់អាហ្នឹងគឺអីដែលគេមានភស្តុតាងណាប៉ុន្តែគឺគេសន្និដ្ឋានថាគាត់អាចនឹងសម្លាប់លើសពី7នាក់គ្រាន់ថាគេមានភស្តុតាងត្រឹមត្រូវអញ្ចឹងណាហើយការដែលកំឡុងពេលដែលគាត់សម្លាប់មនុស្សហ្នឹងគឺក្នុងកំឡុងពេលឆ្នាំ1989និងឆ្នាំ1992នៅតំបន់ New South Wales ប្រទេសអូស្ត្រាលី Ivan គាត់គឺជាកូនទី5នៅក្នុងចំណោមកូនទាំង14នាក់នៅក្នុងគ្រួសារដែលមានឪពុកជាអ្នកប្រមឹកដែលធ្វើឲ្យគាត់ហ្នឹងគឺជាក្មេងមានបញ្ហាតាំងពីតូចហ្មងកាលពីគាត់នៅជាតុងខ្ទង់9 10ឆ្នាំ20ឆ្នាំអីគឺគាត់តែងតែលួចនេះលួចនោះគេលួចឡានឡើងដល់ថ្នាក់ជាប់គុកពី1ឆ្នាំទៅ2ឆ្នាំអីចឹងទៅរហូតដល់ពេលដែលគាត់រៀងពេញកន្លោះណាគឺក្នុងឆ្នាំ1971ហ្នឹងគឺគាត់មានអាយុ21ឆ្នាំហ្នឹងគឺគាត់បានលបងក្មេងស្រី hitchhiker 2នាក់ដែលមានអាយុ10ឆ្នាំហ្នឹងរបៀបឡើងឡានគាត់អីចឹងទៅគាត់ជូនទៅនេះទៅនោះដោយសារឡានគាត់ចឹងអញ្ចឹងគាត់ក៏ពេលកំឡុងពេលដែលគេឡើងឡានគាត់ហ្នឹងគឺគាត់បានធ្វើការបៀតបៀនទៅលើម្នាក់នៅក្នុងចំណោម2នាក់ហ្នឹងណាអ្នកគ្នាហើយបានគាត់ចូលទៅក្រាស់សាំងដែលជាសំណាងល្អគឺពេលហ្នឹងនារី2នាក់ហ្នឹងគឺគាត់បានហូតគេខ្លួនហើយពេលហ្នឹងគាត់ក៏បានទៅប្តឹងប៉ូលីសដែរអ្នកគ្នាហើយរឿងក្តីមួយហ្នឹងគេក៏បានដើរក្តីអីចឹងទៅកំឡុងពេលដែលគាត់រងចាំការឡើងតុលាការហ្នឹងគឺគាត់បានហូតគេខ្លួនទៅកាន់ប្រទេស New Zealand ហើយរស់នៅក្នុងប្រទេស New Zealand អស់រយៈពេល2ឆ្នាំបានគាត់ត្រឡប់មកប្រទេសអូស្ត្រាលីវិញដោយពេលហ្នឹងគឺគេសន្និដ្ឋានថាគាត់អាចនឹងប្រើប៉ាសពតខ្លាំងៗដោយសារការជំនាន់ហ្នឹងខ្ញុំគិតថាវានឹងធូរលំវាអាចនឹងធូរលំជាងជំនាន់ឥឡូវពេលដែលគាត់ត្រឡប់មករស់នៅប្រទេសអូស្ត្រាលីវិញគឺគាត់ធ្វើការធម្មតាអញ្ចឹងទៅអ្នកនរគ្នាគឺធ្វើការជាអ្នកបើកឡានរហូតដល់7-10ឆ្នាំក្រោយមកនៅក្នុងឆ្នាំ1989ហ្នឹងគឺគាត់ចាប់ផ្ដើមធ្វើការលបងគេតាមផ្លូវទៀតឯងដោយថាឃើញអ្នកដែលគេធ្វើដំណើររបៀប backpacker អីតាមផ្លូវអីចឹងគឺគាត់ចាប់ដើមលុបហៅគេឡើងឡានដូចធ្វើចិត្តល្អជូនគេទៅដល់គោលដៅអីចឹងតែដែលការប៉ັດអាហ្នឹងគឺជាស្នៀតដែលគាត់លបងជនរងគ្រោះរបស់គាត់ឯងដោយជនរងគ្រោះទី1របស់គាត់នៅក្នុងឆ្នាំ1989ហ្នឹងគឺជាគូស្នេហ៍2នាក់ដែលមានឈ្មោះថា Deborah ហើយនិង James ដោយគូស្នេហ៍ទាំងពីរនាក់ហ្នឹងគឺមានអាយុ9-10ឆ្នាំអញ្ចឹងគឺគាត់បានលបងគូស្នេហ៍ទាំងពីរហ្នឹងដើម្បីឡើងឡានរបស់គាត់ហើយគាត់ក៏បានដឹកពីរនាក់ហ្នឹងទៅកាន់តំបន់ភ័យមួយដែលមានឈ្មោះថា Belanglo State Forest តែម្ដុំហ្នឹងគឺនៅក្នុងប្រទេសអូស្ត្រាលីណាអ្នកនរគ្នាគឺគាត់បានទៅដល់កន្លែងហ្នឹងហើយគឺគាត់ចាប់ផ្ដើមនិយាយថាប្រហែលជាយកកបិតជុំពីរនាក់ហ្នឹងណាអ្នកនរគ្នាដល់ក្នុងហេតុការណ៍ហ្នឹងគឺយើងអត់ដឹងច្បាស់ថាគាត់ធ្វើមិនទេដឹងតែថារបៀបថាអាចនឹងគាត់យកអីទៅជុំពីរនាក់ហ្នឹងឲ្យចុះពីឡានហើយដើរចូលព្រៃហ្នឹងហើយគាត់ចាប់ផ្ដើមធ្វើការវាយប្រហារទៅកាន់ជនរងគ្រោះរបស់គាត់ទាំងពីរនាក់ហ្នឹងពី3អាទិត្យក្រោយមកគឺគាត់បានធ្វើការលបងជនរងគ្រោះទី2របស់គាត់ដែលមានឈ្មោះថា Paul Onion ដែលគាត់គឺជាជនជាតិអង់គ្លេសទីទៅស្នៀតរបស់គាត់ហ្នឹងគឺត្រាយអញ្ចឹងលបងគេឡើងឡានធ្វើជាចិត្តល្អជូនគេទៅនេះទៅនោះអញ្ចឹងទៅប៉ុន្តែ Onion គឺគាត់រត់គេខ្លួនបានអ្នកនរគ្នាដោយគាត់ពេលគាត់រត់គេខ្លួនហ្នឹងជាសំណាងល្អគឺមានអ្នកដែលដំណើរឆ្លងកាត់ម្ដុំហ្នឹងអញ្ចឹងគាត់ក៏បានសុំឡើងឡានគេដើម្បីទៅប្តឹងប៉ូលីសប៉ុន្តែរឿងក្តីហ្នឹងគឺប៉ូលីសគឺគាត់អត់មានអើពើអីទេដែលធ្វើឲ្យ Ivan ហ្នឹងគឺគាត់បានចាប់ដើមលបងដល់ជនរងគ្រោះរបស់គាត់ទី3ទៀតមិនមែនជនរងគ្រោះទី3អ្នកនរគ្នាចូលទី4ហើយដោយសារលើកទី1ហ្នឹងគឺគាត់សម្រាប់2នាក់គូស្នេហ៍គេហើយបន្តមកបានអនញ៉ាឥឡូវជនរងគ្រោះទី4ដល់ជនរងគ្រោះទី4គាត់ហ្នឹងគឺមានឈ្មោះថា Simon ដែលមកពីប្រទេសអាល្លឺម៉ង់ដែលគាត់គឺជាស្រីអ្នកនរគ្នាមានអាយុ26ឆ្នាំឯងគឺគាត់ប្រើស្នៀតដដែលដូចបែបគ្នាបេះបិទវាហៅឡើងហើយជូនទៅតំបន់ដែលគាត់តែងតែយកជនរងគ្រោះគាត់ទៅដើម្បីប្លន់ហើយសម្រាប់ហើយទុកសាកសពចោលហ្នឹងណាប៉ុន្តែជនរងគ្រោះទី4របស់គាត់ហ្នឹងប្រើពេលឃ្លាតគ្នារៀងឆ្ងាយដែរគឺប្រហែលជា7-2ឆ្នាំអ្នកនរគ្នាគឺនៅក្នុងឆ្នាំ1991ប្រហែលជាគាត់រៀងចាលពីអនញ៉ានដោយសារតែអនញ៉ានរត់គេខ្លួនបានអីចឹងហើយនៅក្នុងឆ្នាំ1991ហ្នឹងគាត់ក៏បានធ្វើការលបោហើយសម្រាប់ទៅកាន់ជនរងគ្រោះរបស់គាត់ទី5ហើយនិងទី6ហើយពីរនាក់ហ្នឹងគឺជាគូស្នេហ៍មួយគ្នាដែលមានឈ្មោះថា Gaber គឺមានអាយុ21ឆ្នាំហើយនិង Anja គឺមានអាយុ20ឆ្នាំមកពីប្រទេសអាល្លឺម៉ង់ដូចគ្នាអ្នកនរគ្នាដោយស្នៀតហ្នឹងគឺត្រែរហូតដល់មួយឆ្នាំក្រោយមកគឺនៅក្នុងឆ្នាំ1992គាត់ក៏បានធ្វើការលបោទៅកាន់ជនរងគ្រោះទី7ហើយនិងទី8របស់គាត់ដែលមានឈ្មោះថា Caroline ដែលមានអាយុ21ឆ្នាំហើយនិង Joanne ដែលមានអាយុ22ឆ្នាំដែលពីរនាក់គាត់ហ្នឹងគឺមកពីប្រទេសអង់គ្លេសបន្ទាប់ពីជនរងគ្រោះទាំង3ហ្នឹងគឺអាចនឹងមានជនរងគ្រោះជាច្រើនទៀតគ្រាន់ថាគេអាចរកឃើញភស្តុតាងអត់មានភស្តុតាងអីច្បាស់លាស់ថាគាត់គឺជាអ្នកសម្លាប់ចឹងដោយសារនៅក្នុងឆ្នាំកំឡុងពេលហ្នឹងគឺ backpacker គឺបាត់ខ្លួនច្រើនខ្លាំងមែនតើអ្នកនរគ្នាហើយមូលហេតុដែលគេចាប់ខ្លួន Ivan នឹងបានហ្នឹងគឺដោយសារក្នុងកំឡុងឆ្នាំ1992ចុងឆ្នាំហ្នឹងគឺមានមនុស្ស2នាក់ដែលគាត់ហត់របៀបហត់ហើយប្រានៅម្ដុំព្រៃហ្នឹងហើយគាត់ក៏បានប្រទះឃើញសាកសពក្រុមឆ្អឹងរបស់មនុស្សចឹងគាត់ក៏បាន report ប្រាប់ប៉ូលីសនៅពេលដែលប៉ូលីសមកដល់គឺគេបានរកឃើញក្រុមឆ្អឹងចំនួន2ដោយ2ហ្នឹងគឺពេលដែលគេយកទៅធ្វើកសោវិច័យទៅគឺជាសាកសពរបស់ជនរងគ្រោះទី7ហើយទី8របស់គាត់ហើយមានឈ្មោះថា Caroline ហើយនិង Joanne ហ្នឹងណាអញ្ចឹងនៅពេលដែលគេយកទៅកកសោវិច័យហ្នឹងគឺ Caroline ត្រូវបានគេបាញ់ Ivan ហ្នឹងបានចំនួន15ដងចំក្បាលអ្នកនរគ្នាដោយសារលីក្បាលរបស់គាត់ហ្នឹងគឺផុងស្ទើរតែគ្រាប់ហ្មងចំណែកឯ Joanne វិញគឺត្រូវបាន Ivan ហ្នឹងចាក់ចំនួន15កបិតអ្នកនរគ្នាដោយនៅធំហ្នឹងគឺ4កបិតក1កបិតហើយនិងក្នុងហ្នឹង4កបិតនៅពេលដែលគេរកឃើញក្រុមឆ្អឹងសាកសពនឹងហើយគេក៏មានភស្តុតាងអីបង្ហាញពីជនដៃដល់ដែរអញ្ចឹងក្តីហ្នឹងក៏ស្ងាត់ចឹងទៅគេនៅតែបន្តសើមគេរហូតដល់ឆ្នាំ1993គឺមានបរិយាម្នាក់ហូបកន្លែងហ្នឹងទៀតហើយអញ្ចឹងក៏បានឃើញសាកសពឆ្អឹងទៀតដែរអ្នកនរគ្នាពេលប៉ូលីសមកដល់ក៏បានរកឃើញសាកសព2នាក់ទៀតដែល2នាក់ហ្នឹងគឺជាជនរងគ្រោះទី1ហើយនិងទី2របស់គាត់ដោយជនរងគ្រោះទី1ហើយនិងទី2របស់គាត់គឺជា Deborah ហើយនិង James អ្នកនរគ្នាដែល James ហ្នឹងគឺក្រុមឆ្អឹងរបស់គាត់ហ្នឹងគឺមានស្លាកស្នាមចាក់ចំនួន8កបិតហើយនិង Deborah គឺត្រូវខ្លាំងមែនតើអ្នកនរគ្នាដោយគេសន្និដ្ឋានថា Deborah ហ្នឹងគឺត្រូវបានវាយតាមខ្លាំងមែនតើមុនពេលដែលគាត់ស្លាប់ដោយសារតែក្រុម
ចង់របស់គាត់ហ្នឹងគឺអានេះក្បាលរបស់គាត់ណាគឺបែរជាពីរហ្មងហើយមានស្នាមនៅលើថ្នាំរបស់គាត់ដូចគេចាក់ក្បិតនៅចំថ្នាំអញ្ចឹងហើយសូម្បីតាចរឡាញរបស់គាត់ក៏បាក់ដែរនិយាយទៅគឺសាហាវហ្មងណាអ្នកគ្នាដូចគេវាយដំក៏សាហាវមុនពេលដែលគាត់ស្លាប់តែគេក៏បានរកឃើញក្រុមចង់មួយទៀតដែលក្រុមចង់ហ្នឹងគឺជារបស់ Simon ដែលគឺជាជនរងគ្រោះទី4របស់គាត់ហើយជនរងគ្រោះហ្នឹងក៏មានសភាពអត់ល្អដែរដោយសារក្រុមចង់របស់គាត់ពេលដែលគេយកទៅធ្វើកសលវិច័យហ្នឹងណាគឺគេរកឃើញស្នាមក្បិតចំនួន8ដោយពីរហ្នឹងគឺគេសន្និដ្ឋានថាមកជ្រៅខ្លាំងមែនតើដោយពីរក្បិតហ្នឹងគឺមិនមែនមកតិចតិចទេណាអ្នកគ្នាគឺធ្លុះដូចថាធ្លុះពីខ្នងមកដល់សួតហើយនឹងបេះដូងរបស់គាត់ធ្លុះពីម្ខាងទៅម្ខាងបន្ទាប់មកនៅកន្លែងការហែហ្នឹងគេក៏បានរកឃើញសម្លៀកបំពាក់ដែរប៉ុន្តែសម្លៀកបំពាក់ហ្នឹងមិនមែនជារបស់ជនរងគ្រោះទី4ដែលឈ្មោះ Simon ហ្នឹងឯងគឺជាជនរបស់ជនរងគ្រោះទី5ហើយនិងទី6អញ្ចឹងគេរកនៅចិត្តហ្នឹងទៀតទៅក៏បានរកឃើញក្រុមចង់របស់ជនរងគ្រោះទី5ហើយនិងទី6ដែលមានឈ្មោះថា Gaber ហើយនិង Anja សភាពក្រុមចង់របស់ Gaber ដែលជាបរិះហ្នឹងគឺគេសន្និដ្ឋានថាអាចនឹងត្រូវបានចំនួន6ដងចំក្បាលហ្មងដែលធ្វើគាត់ស្លាប់អញ្ចឹងចំណែកឯសង្សាររបស់គាត់ដែលមានឈ្មោះថា Anja ហ្នឹងដែលជាជនរងគ្រោះទី7ទី8ហ្នឹងគឺសាកសពរបស់គាត់ហ្នឹងគឺអាណាធំខ្លាំងជាទីបំផុតមកអ្នកនរគ្នាដោយសារតែគាត់ត្រូវបានគេកាត់ក្បាលអញ្ចឹងគេរកឃើញតែក្នុងក្រុមចង់របស់គាត់ពីកមកចុះមកក្រោមឯចំណែកឯអលីក្បាលរបស់គាត់គឺគេរកអត់ឃើញសោះរហូតដល់ឥឡូវនៅក្នុងចំណោមសាកសពហើយនៅក្រុមចង់ដែលជាជនរងគ្រោះរបស់ Ivan ទាំង7ហ្នឹងគឺអ្នកសាស្ត្រកសោវិចារនេះគឺគេបានឲ្យដឹងថាមានអ្នកខ្លះនៅពេលដែល Ivan ធ្វើចង់ចាក់អីចឹងទៅគឺនៅដល់ខ្លួនទាំងអស់អ្នកនរគ្នាគឺអត់ទាន់ស្លាប់ភ្លាមទេអញ្ចឹងអត់ដឹងថាគ្នាវេទនាមកជាពួក Ivan គឺមិនមែនចាក់មកក្បិតពីក្បិតអីទៅណាអ្នកនរគ្នាគឺគាត់ចាក់ច្រើនក្បិតខ្លាំងមែនតើ8ក្បិតបាន6ដងចំក្បាលរបៀបចង់ចាក់ធ្លុះចាក់អីចឹងសម័យថាបើសិនជាគ្នានៅរហូតគ្នាមិនដឹងឈឺចាប់មកអ្នកនរគ្នានិយាយទៅឈឺចាប់រហូតដល់ស្លាប់ហ្មងគឺពិបាកវេទនាខ្លាំងមែនតើហ្មងចំណែកលីនៅពេលដែលហកក្រុមឆ្អឹងសាកសពឃើញច្រើនចឹងទៅគាត់ក៏ចាប់តាមស៊ើបអង្កេតអញ្ចឹងទៅដោយសារអ្នកដែលជាក្រុមឆ្អឹងហ្នឹងគឺសិតតែជាអ្នកដែលធ្វើដំណើរអ្នកដែលដើរលេង backpacker របៀបអញ្ចឹងគេក៏បានស៊ើបនៅក្នុងដុំហ្នឹងអ្នកណាដែលមានរបៀបថា criminal record ហ្នឹងអ្នកនរគ្នារបៀបថាធ្លាប់មានបទអក្រិតធ្វើអីខុសគឺគេស៊ើបពីអ្នកហ្នឹងដោយសារគេមានផ្ោះតាំងអីពីជនដៃដល់ទេអញ្ចឹងមុខសញ្ញារបស់ប៉ូលីសហ្នឹងគឺ Ivan អ្នកនរគ្នាដោយសារគាត់លេខ1ហ្មងក្នុងម្ដុំហ្នឹងដោយសារគាត់លួចឡានគេផងនិយាយទៅមុខបទអក្រិតគាត់ហ្នឹងគឺច្រើនខ្លាំងគ្រាន់ថាពេលហ្នឹងគឺប៉ូលីសអត់មានផ្ោះតាំងអីគ្រប់គ្រាន់តែបញ្ជាក់ថាគាត់គឺជាឃាតករមែនតើគ្រាន់សង្ស័យអញ្ចឹងណារហូតដល់រឿងក្តីហ្នឹងគឺល្បីសុខសាយមែនតើហ្មងអ្នកនរគ្នាមិនមែនល្បីតែក្នុងអូស្ត្រាលីណាគឺល្បីដល់ក្រៅប្រទេសទៀតដូចជាប្រទេសអង់គ្លេសអីជាដើមអញ្ចឹងទៅរហូតដល់ព័ត៌មានមួយហ្នឹងលេចលឺទៅដល់ Paul Onion ដែលគឺជាជនរងគ្រោះទី3របស់គាត់ដែលហូតគេខ្លួនបានបន្ទាប់ពី Onion គាត់ឃើញព័ត៌មានហ្នឹងភ្លាមគឺគាត់បបឡើងតាក់ទងទៅប៉ូលីសអូស្ត្រាលីហ្មងគាត់និយាយថាគាត់គឺជាជនរងគ្រោះម្នាក់ក្នុងចំណោមករណីអញ្ចឹងហើយគាត់គិតថាជនដៃដល់របស់គាត់ហ្នឹងគឺជាជនដៃដល់ដែលជាអ្នកសម្លាប់ជនរងគ្រោះទាំង7ហ្នឹងអញ្ចឹងគាត់ក៏បានហៅពីប្រទេសអង់គ្លេសមកប្រទេសអូស្ត្រាលីដើម្បីឲ្យការឲ្យប៉ូលីសអញ្ចឹងទៅប៉ូលីសក៏បានបង្ហាញរូបថត Ivan ឲ្យគាត់មើលថាពិតជាម្នាក់ហ្នឹងមែនអត់អញ្ចឹងគាត់និយាយថាមែនអញ្ចឹងប៉ូលីសគេមានភស្តុតាងគេមានសាក្សីអីដើម្បីសុំដីកាដើម្បីទៅឆែកឆេរផ្ទះរបស់ Ivan ពេលដែលទៅដល់ហ្នឹងអ្នកនរគ្នាគឺគេបានរកឃើញកំភ្លើងជាច្រើនដែលកំភ្លើងហ្នឹងគឺវាត្រូវជាមួយនឹងគ្រាប់កំភ្លើងដែលឃើញគេរកឃើញនៅក្នុងក្រុមចង់របស់ជនរងគ្រោះហើយគេបានរកឃើញអាកតាធំដែលភាគច្រើនជនបរទេសគាត់ស្ពីនៅពេលដែលគាត់ដើរលេងហើយគឺរកឃើញច្រើនខ្លាំងមែនតើនៅក្នុងផ្ទះរបស់ Ivan អ្នកនរគ្នាតែគេសន្និដ្ឋានថាហ្នឹងគឺជាកាបូបរបស់ជនរងគ្រោះអញ្ចឹងគេក៏បានគាត់ខ្លួន Ivan អញ្ចឹងទៅអញ្ចឹងនៅពេលដែលគាត់ខ្លួនហ្នឹងគេក៏បានយកគាត់ឡើងតុលាការឡើងអីហើយតុលាការក៏បានកាត់ក្តីឲ្យគាត់ហ្នឹងជាប់គុក7ជីវិតនៅក្នុង7ករណីដែលគាត់ធ្វើការសម្លាប់ទៅលើគេហ្នឹងប៉ុន្តែក្នុងករណី Ivan នេះគឺមានគេសង្ស័យជាច្រើនថាគាត់មិនមែនសម្លាប់តាម7អ្នកហ្នឹងទេជនរងគ្រោះរបស់គាត់ដែលស្លាប់គឺមានលើសហ្នឹងដោយសារក្នុងចំនួនឆ្នាំ89 90 91 92អីហ្នឹងគឺមាន backpacker ជាច្រើនដែលបាត់ខ្លួនណាអ្នកគ្នាគ្រាន់តែថាប៉ូលីសគេមានភស្តុតាងតាម7ករណីដែលគេរកឃើញក្រុមចង់ហ្នឹងអញ្ចឹង Ivan គេក៏បានជាប់គុកចឹងទៅប៉ុន្តែជាប់គុកបានត្រឹមតែ23ឆ្នាំទេគឺគាត់ត្រូវបានស្លាប់ដោយសារតែជំងឺមហារីកនិយាយទៅស្លាប់គេអស់7នាក់អ្នកនរគ្នាជាប់គុកបាន23ឆ្នាំគឺគាត់ត្រូវបានស្លាប់បាត់អញ្ចឹងរឿងក្តីនេះគឺខ្ញុំនិយាយហ្នឹងគឺដោយសារតែចង់ឲ្យបងអូនអ្នកដែលគាត់មើលហ្នឹងគឺមានការប្រុងប្រយ័ត្នខ្លួនអ្នកនរគ្នាទោះរឿងក្តីនេះកើតឡើងនៅក្នុងប្រទេសអូស្ត្រាលីក៏ដោយប៉ុន្តែយើងត្រូវប្រយ័ត្នខ្លួនយកធ្វើជាមេរៀនមុនពេលឧទាហរណ៍របៀប50 មានគេហៅយើងឡើងឡានអីចឹងកុំចេះតែឡើងអ្នកនរគ្នាមើលករណីនេះមើលឃើញអត់ចេះតែឡើងយើងអត់ដឹងថាមនុស្សហ្នឹងបំណងល្អចំពោះយើងឬក៏មិនទេព្រោះមនុស្សសម័យឥឡូវគឺពិបាកមើលខ្លាំងមែនតើអ្នកនរគ្នាពេលខ្លះគេល្អចំពោះយើងក៏មិនប្រកាសថាគេមានបំណងល្អដែរហើយនៅក្នុងឱកាសឆ្នាំថ្មីហ្នឹងគឺខ្ញុំចង់ជូនពរអ្នកនរគ្នាឲ្យមានសុខភាពល្អមានសំណាងល្អហើយស៊ីមានបានហើយបន្តគ្រប់គ្រងខ្ញុំទៀតទោះជាមួយយ៉ាងហ្នឹងខ្ញុំអត់សូវចេញវីដេអូដោយសារខ្ញុំរៀងរវល់ប៉ុន្តែខ្ញុំនឹងបដិញ្ញាចិត្តថានៅក្នុងឆ្នាំហ្នឹងមួយអាទិត្យយ៉ាងហោចណាស់ក៏បាន2 ទៅ 3 វីដេអូដែរអញ្ចឹងចាំជួយបន្តគ្រប់គ្រងខ្ញុំផងហើយជាចុងក្រោយមែនតើមកអ្នកនរគ្នាចាំជួយទៅ like Facebook page ហើយនិង follow IG របស់ខ្ញុំម្នាក់មួយផងអរគុណបាយបាយជួបគ្នានៅវីដេអូក្រោយ